ការចែកលោកុត្តរចិត្ត8ដួងដោយន័យផ្សេងផ្សេងមួយដោយជាតិជាកុសលជាតិ4ដួង ជាវិបាកជាតិ4ដួងពីរដោយភូមិជាលោកុត្តរភូមិទាំង8ដួង3ដោយវេទនា ជាសោមនស្សវេទនានិងឧបេក្ខាវេទនា4ដោយហេតុជាអ្នកហេតុនិងជាតិហេតុកៈចិត្ត5ដោយសម្បយុទ្ធជាញាណសម្បយុទ្ធទាំង8ដួង6ដោយសង្ខារជាសសង្ខារិកចិត្តទាំង8ដួង7ដោយសោភនៈជាសោភនៈចិត្ត8ដោយឈាន ជាឈានចិត្ត9ដោយលោកី ជាលោកតរចិត្ត10ដោយកិច្ចធ្វើជាវនកិច្ច11ដោយអារម្មណ៍មានព្រះនិព្វានជាអារម្មណ៍ជាធម្មអារម្មណ៍12ដោយទ្វាជាមโนទ្វា13ដោយវត្ថុវាសោតាបដិមគ្គចិត្តមួយដួង ដែលអាស្រ័យហត្តយវត្ថុលោកតរចិត្តសល់7ដួងទៀតអាស្រ័យហត្តយវត្ថុក្នុងបញ្ចវោការភពនិងមិនអាស្រ័យហត្តយវត្ថុក្នុងចតុវោការភព14ដោយវិញ្ញាណធាតុជាមโนវិញ្ញាណធាតុ